នេះគឺជា mode ទាំងពីរដែលល្អខ្លាំងមែនទែនសម្រាប់យកទៅ PVP ហើយបើសិនណាអ្នកគ្នាចង់ដឹងថាមាន mode អីខ្លះនោះតោះចូលទៅមើលវីដេអូទាំងអស់គ្នា។ Mode ទី1របស់យើងគឺមានឈ្មោះថា Auto Totem ហើយនិង Auto Crystal ដែល mode មួយនេះគឺវាពិសេសខ្លាំងមែនទែនសម្រាប់អ្នកដែលចង់យកទៅលេងជាមួយនឹង PVP Crystal ដែលវាមាននីតិ auto តែម្ដងដែលអ្នកគ្នាអាចមើលបានយើងគ្រាន់តែដាក់ជាមួយនឹង Crystal នៅលើ Obsidian ហ្នឹងគឺវាផ្ទុះយក auto auto យកតែម្ដងហើយចំណាយ totem វិញគឺវាផ្ទុះ auto គឺវាចេញមក auto តែម្ដងគឺយើងនឹងសោះដាក់ពីរបីដងអញ្ចឹងណាគឺវា auto totem ហើយនិង auto crystal នេះគឺវាអែមខ្លាំងមែនតើអ្នកដែលចូលចិត្តលេងជាមួយនឹង PVP crystal ហ្នឹងគឺដឹងតែត្រូវតែម្ដងជាមួយនឹង mode មួយនេះ។ Mode ទី2របស់យើងគឺមានឈ្មោះថា view model ដែល mode មួយនេះគឺធ្វើឲ្យយើងអាចដាក់ block លឿនវាយលឿនអីចឹងទៅដែល mode មួយនេះពិតជាពិសេសខ្លាំងមែនតើសម្រាប់អ្នកដែលចូលចិត្តលេង Skywars ដោយអ្នកគ្នាមើលបានគឺនៅពេលដែលខ្ញុំដាក់ block ទៅមកហ្នឹងគឺវាពិតជា smooth ខ្លាំងមែនតើគឺសឹងតែថាគ្មានកន្លែងតាក់ទេបាទគឺជាទៅ smooth ទៅមុខអែមតែម្ដងជាមួយនឹង mode មួយនេះ។ OK ឥឡូវវីដេអូរបស់យើងគឺបានមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកនរចង់បាន mode ទាំងពីរមួយនេះអាចចូលទៅ download នៅក្នុង Telegram ខ្ញុំបានឥឡូវគឺយើងជួបគ្នាតែប៉ុណ្្នឹងសិនបាននេះbye។